បអអបអសាទរខួបអនុស្សាវរីយ៍លើកទី79ថ្ងៃកំណើតនគរបាលជាតិកម្ពុជា16ឧសភា1945 16ឧសភា2024ក្នុងពិធីដែលប្រារព្ធឡើងយ៉ាងមហោឡារឹកនៅទីស្តីការក្រសួងមហាផ្ទៃនាព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2024នេះឯកឧត្តមនាយឧត្តមស្នងអភិសន្ធិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតំណាងដ៏ខ្ពង់ខ្ពស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងរំលឹកដល់គុណូបការៈបុព្វបុរសរៀមច្បងយុទ្ធជនយុទ្ធនារីនគរបាលជាតិគ្រប់ជំនាន់ដែលបានតស៊ូឆ្លងកាត់រាល់ការប្រែប្រួលដ៏ស្មុគស្មាញនៃនិន្នាការសង្គមបង្កើតបាននូវសមិទ្ធផលជាច្រើនឥតគណនាដើម្បីបុព្វហេតុសន្តិសុខជាតិនិងភាពសុខសេមសានរបស់ប្រជាជនអាយឧត្តមនាយឧត្តមស្នងអភិសន្ធិបណ្ឌិតក៏បានថ្លែងរំលឹកចំចំអិសរជនជាអតីតថ្នាក់ដឹកនាំសំខាន់សំខាន់រួមមានសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាអតីតនាយករដ្ឋមន្ត្រីសម្ដេចក្រឡាហោមសុខេងឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រអតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងអាយឧត្តមនាយឧត្តមស្នងសតិបណ្ឌិតនេតសាវឿនឧបនាយករដ្ឋមន្ត្រីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនអតីតអគ្គស្នងការនគរបាលជាតិដែលបានដឹកនាំគ្រប់គ្រងកងកម្លាំងនគរបាលជាតិឲ្យមានការវិវត្តរីកចម្រើនទាំងគុណភាពសមត្ថភាពជំនាញវិជ្ជាជីវៈសម្រាប់បាននៅបេសកកម្មដ៏ឧត្តុង្គឧត្តមក្នុងការបម្រើជាតិមាតុភូមិនិងប្រជាជនក្នុងឱកាសនោះដែរប្រមុខក្រសួងមហាផ្ទៃកម្ពុជាបានបញ្ជាក់ទៅកាន់ថ្នាក់ដឹកនាំជាន់ខ្ពស់នគរបាលជាតិថាទិវាខួបអនុស្សាវរីយ៍ជាប្រវត្តិសាស្ត្រលើកទី79នៃការចាប់បដិសន្ធិអង្គប្រតិបត្តិច្បាប់នគរបាលជាតិកម្ពុជាដែលប្រសុទ្ធចេញពីស្នាព្រះហស្តរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋហើយការប្រារព្ធខួបអនុស្សាវរីយ៍នាពេលនេះក៏ស្របពេលដែលរាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7នៃរដ្ឋសភាបាននឹងកំពុងឈរជើងយ៉ាងរឹងមាំធ្វើដំណើរប្រកបដោយភាពស្វាហាប់និងជាពិសេសបានត្រៀមលក្ខណៈគ្រប់បែបយ៉ាងដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមនានាក្រោមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាទន្ទឹមនឹងការរំលឹកដល់ស្នាដៃរបស់អតីតថ្នាក់ដឹកនាំនិងមន្ត្រីនគរបាលជាតិគ្រប់ជំនាន់ឯកឧត្តមអភិសន្ធិបណ្ឌិតសសុខាដែលជាអ្នកដឹកនាំបន្តវេនក៏បានបង្ហាញការកត់សម្គាល់អំពីវឌ្ឍនភាពថ្មីក្នុងចំណោមមន្ត្រីរាជការនិងកងកម្លាំងនៃក្រសួងមហាផ្ទៃចាប់ពីដើមនីតិកាលទី7មកគឺការប្រែប្រួលរបៀបរបបនិងឥរិយាបថធ្វើការងារក្នុងការបំពេញតួនាទីបម្រើសេវាប្រចាំថ្ងៃជូនប្រជាពលរដ្ឋជាពិសេសការផ្ដោតលើមូលដ្ឋានដឹកនាំសម្អាតផ្ទះយើងរបស់សម្ដេចធិបតីដែលនាំឲ្យមានការពង្រឹងការអនុវត្តទូនីតិភារកិច្ចនិងលើកកម្ពស់សមត្ថភាពមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលនិងការបង្កើតនៅបរិយាកាសកក់ក្ដៅមានជំនឿទុកចិត្តពីប្រជាពលរដ្ឋសហការចូលរួមអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពយ៉ាងណាក៏ដោយក្នុងស្ថានភាពពិភពលោកកំពុងជួបបញ្ហាប្រឈមជាច្រើនឯកឧត្តមអភិសន្ធិបណ្ឌិតបានសង្កត់ធ្ងន់ថាកងកម្លាំងនគរបាលជាតិ
មានភារកិច្ចទទួលខុសត្រូវដោះស្រាយវិញ្ញាសាដ៏ស្មុគស្មាញទាំងនោះដើម្បីធានាឲ្យខាងតែបាននៅសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមក្នុងចំណោមអនុសាសន៍សំខាន់សំខាន់ឯកឧត្តមអភិសន្តិបណ្ឌិតក៏បានណែនាំកងកម្លាំងនគរបាលជាតិគ្រប់រូបត្រូវបន្តលើកកម្ពស់ឆន្ទៈមនសិការស្នេហាជាតិស្នេហាវិជ្ជាជីវៈនិងខិតខំបញ្ចេញសកម្មភាពឲ្យបានសស័ក្តិសស្រាំដើម្បីចូលរួមរក្សាការពារសុខសន្តិភាពនិងរបៀបរៀបរយសង្គមឲ្យកាន់តែវិវត្តល្អប្រសើរថែមទៀតដើម្បីភាពសុខដុមរមនានិងវិបុលភាពរបស់ជាតិនិងប្រជាជនសូមបញ្ជាក់ថាកងកម្លាំងនគរបាលជាតិបានចូលរួមប្រកាសស្មាយ៉ាងជិតស្និទ្ធជាមួយកងយោធពលខេមរភូមិន្ទនិងសមត្ថកិច្ចពាក់ព័ន្ធការពារបានយ៉ាងរឹងមាំរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញធានាប្រក្តីកម្មស្ថាប័នជាតិធានាសុវត្ថិភាពព្រះមហាក្សត្រនិងឯកសារជនថ្នាក់ដឹកនាំប្រទេសព្រមទាំងការរៀបចំព្រឹត្តិការណ៍នយោបាយជាតិអន្តរជាតិចាត់វិធានការទប់ស្កាត់និងប្រឆាំងមិនឲ្យកើតមានអំពើភេរវកម្មអក្រកម្មឆ្លងដែនសកម្មភាពវិឆាតកម្មវិធាំងសនាបង្កចលាចលដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ឬការញុះញង់ណាមួយដែលបង្កឲ្យមានអស្ថិរភាពក្នុងសង្គមព្រមទាំងធានាប្រក្តីភាពនៃសេវាសាធារណៈមួយចំនួនទៀតនេះបើតាមរបាយការណ៍ឯកឧត្តមនាយឧត្តមសេនីយ៍សុខភេទអគ្គស្នងការនៃអគ្គស្នងការដ្ឋាននគរបាលជាតិនាយឈរបង្កើតកម្ពុជាមេតាផ្ដល់ជាជួរដដដំបំពាក់នៅគ្រឿងវិសាស្ត្រយយោជាតំការបំពាក់នៅតំអគ្គស្នងការដ្ឋាននគរបាលជាតិក្នុងក្រុមជើងLive.